គណៈមេធាវីកម្ពុជាបានបញ្ជាក់ថាចាប់ពីពេលនេះតទៅប្រជាពលរដ្ឋដែលបានបាត់បង់ផលប្រយោជន៍ជាមួយក្រុមហ៊ុន Cambodian Investor Corporation PRC ហៅកាត់ថា CIC នឹងមានបំណងពិគ្រោះយោបល់ផ្នែកច្បាប់ឬពឹងពាក់មេធាវីជួយការពីក្តីអាចធ្វើដំណើរទៅកាន់ទីស្នាក់ការគណៈមេធាវីកម្ពុជាដែលស្ថិតនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញតាមសេចក្តីប្រកាសរបស់ខ្លួនគណៈមេធាវីកម្ពុជាបានកត់សម្គាល់ថាកន្លងមកមានក្រុមហ៊ុននិងបុគ្គលមួយចំនួនតូចតែងបងកើតគម្រោងវិនិយោគដោយប្រមូលប្រាក់ពី ប្រជាពលរដ្ឋក្នុងរូបភាពប្រមូលមូលធនយកទៅវិនិយោគហើយចង់បញ្ចប់ក៏ប្រជាពលរដ្ឋដែលដាក់ប្រាវិនិយោគតែងតែទទួលរងគ្រោះបាត់បង់ផលប្រយោជន៍ជាបន្តបន្ទាប់សូមរំលឹកថារឿងប្រមូលមូលធនរបស់ក្រម mei កំណត់មួយចំនួនពីប្រជាពលរដ្ឋទៅវិនិយោគនឹងក្រោយមកມັນទទួលបានប្រាចំណេញបានផ្ទុះឡើងយ៉ាងកក្រើកតាមបណ្ដាញសង្គមនៅកម្ពុជាងាររយៈពេលចុងក្រោយនេះការពីសัปดาห์មុនអ្នកអកញាគួយមេងលីស្ថាបនិកក្រុមប្រឹក្សាពិបាលនឹងជាអគ្គនាយកប្រតិបត្តិនៃក្រុមហ៊ុនមេងលីជាគួយ Education ក៏បានបង្ហើបតាមរយៈសម្ដែងនៅលើ Facebook របស់លោកថាលោកក៏ជាជនរងព្រោះម្ដងដែរជាមួយនឹងក្រុមហ៊ុន CIC នៅក្នុងសម្ដែងជាភាសាខ្មែរនិងភាសាអង់គ្លេសអ្នកឧកញ៉ាគួចមិញលីបានបញ្ជាក់ថាសំណុំរឿងប្រុំអតនគួរតែត្រូវចាប់ដ้ามសឹកអង្កេតនិងដោយបើកចំហឲ្យជនល្មើសត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់